ថ្ងៃនេះនាំកំពូលក្មេងដើរលេងនៅផ្សារទំនើប Aeon Mall ទៀតនិយាយទៅនិយាយពីថាផ្សារ Aeon ហ្នឹងគឺថាចៃ Aeon ពិតពិតហ្មងទៅសឹងធរអាទិត្យចឹងហ្មងពេលខ្លះទៅអត់បានចូលលេងកន្លែង playground ហ្នឹងទេទៅតែដើរលេងរត់ទៅចាប់កូនទេនិយាយទៅប៉ុន្តែនៅតែចង់ទៅជាពិសេសនោះម្នាក់ប្រុសរៀងអាវខ្មៅហ្នឹងណាគឺថាស្ដាច់ក្មេងទៅក្បាលខូចមែនតែនហ្មងឃើញតែបើក្បាលវីដេអូមកដឹងហើយមានអារឿងដេតអ៊ីនីលលើនេះហ្នឹងគឺថាអត់ចោលហ្មងអាដាដាសុកសុកធ្វើអីណាបកាច់ដេកអានីលគឺថា style គាត់ហ្នឹងគឺថាតាំងពីទាំង3នាក់ហ្នឹងហ្មងសុទ្ធតែកំពូលក្មេងថ្ងៃនេះហើយនៅកំពូលក្មេង2នាក់ទៀតបើតាបានមកជុំគ្នាបើថាបានមកជុំគ្នាទៅម៉ែប៉ាហ្នឹងគឺថាមិនបាច់បានញ៉ាំអីមិនបាច់ទេថាដើរធម្មតាអីចឹងណាអត់ទេគឺថាពួកគាត់នឹងលេងទៅរត់ចឹងហ្មងអញ្ចឹងអ្នកដែលត្រូវដើរជាមួយគាត់ត្រូវតែអ្នកកែរត់ដូចគ្នាហើយឥឡូវនេះគឺលើងឡើងមកដល់ Kid Park អីអញ្ចឹងគឺក្មេងទាំងអស់គឺមាន4នាក់ទាំងខ្ញុំម្នាក់ទៀតគឺបោះត្រាហ្នឹងគឺសិតតែក្មេងហីគ្រាន់តែបោះត្រាឲ្យពឹបពឹបពឹបម្នាក់ម្នាក់គឺថាអត់មានដើរចូលទេគឺថារត់ចូលហ្មងបើថាមើលតាន់តាន់ទេទៅមិនដឹងទៅដល់ណាទេបើសិនជាកន្លែងលេងហ្នឹងធំខ្លាំងហ្មងអានឹងដឹងតែវិញ100%ហ្មងដោយសារអីដោយសារម្នាក់ឯងមើល3នាក់ហើយសិត3នាក់សិតតែកំពូលក្មេងទៀតគឺថាអត់ចេះដើរអត់ចេះមិនទេចេះតែរត់ហ្មងគ្រាន់តែបើកគឺបោះត្រាពុបពុបគឺថារត់ប្រយចូលទៅក្នុងហ្មងចូលទៅដល់ក្នុងជាពិសេសអូនបយហ្នឹងហ្មងគឺថាស្ដាច់លពើលកយបើសិនជាមានកូនដូចអូនបយទៅ3 4នាក់តានាថាម៉ាក់ហ្នឹងដឹងត្រាស់ដឹងជាប្រពុតហ្មងកំពូលក្មេងទៅលពឹសលពឹសមែនតែនហ្មងអត់ដែរចេះនឹងហ្មងទេមួយថ្ងៃមួយថ្ងៃទីដើរតលេងដែរចេះនៅផ្ទះសុកមិនទេគឺទីដើរតលេងហ្មងហើយបើនិយាយថាពីរបស់លេងវិញលេងបានតែផ្លែតផ្លែតទេគឺថាដូរចិត្តទៀតហើយលេងកន្លែងហ្នឹងបានតែផ្លែតជាងរត់ទៅមកកន្លែងទៀតឧទាហរណ៍ថានៅក្នុងកន្លែង playground ហ្នឹងគេមានកន្លែងលេងរាប់ពាន់រាប់ម៉ឺនមុខទីធានាថាអូនបយហ្នឹងគឺលេងតែ1ម៉ោងទេគឺដឹងតែសពគ្រប់មុខកន្លែងនៅក្នុងហ្នឹងហ្មងដោយសារអីដោយសារអត់ចេះលេងយូរដូចគេទេលេងតែមួយផ្លែតទៅគឺដូរកន្លែងលេងថ្មីទៀតហើយនិយាយទៅគឺចិត្តនឹងសាវ៉ាសាម្នាក់ម្នាក់ឲ្យតែថាលេងកន្លែងហ្នឹងបានតែមួយផ្លែតអញ្ចឹងគឺដូរលេងដូរលេងដូរអញ្ចឹងហ្មងនិយាយទៅគឺកំពូលហើយមិនដែរអត់ដែរបើកូនពៅរបស់ខ្ញុំនៅហក់យត់ហក់យត់ឯងប៉ុន្តែគឺថាពួកគាត់នឹងគឺចូលចិត្តកន្លែងហ្នឹងហ្មងហើយយើងមកនឹងមានមកទៅអីមកចាំចាប់គាត់ទេហើយកូនស្រីនៅក្រោយដែរអង្គុយលើកន្លែងកន្លែងវិលនិយាយពីស្អាតស្អាតមែនតែនហ្មងដូចកមុំមិនដឹងជាកមុំទៅដឹងស្អាតប៉ុណ្ណាទេប៉ុន្តែបែបសងោតសងាត់ហ្មងហើយឥឡូវនេះគឺថាដល់វគ្គខូចទៀតហើយខឹងចែនឹងគេអត់លេងជាមួយបើថាលេងអីហ្នឹងចង់ឲ្យគេលេងជាមួយបើគេអត់លេងជាមួយទេគឺអត់សុខចិត្តទេឧទាហរណ៍ខ្លួនឯងចង់ជិះឡានអញ្ចឹងឲ្យគេមកជិះឡានជាមួយបើគេអត់ជិះជាមួយទេគឺដឹងតែទឹកភ្នែកហូរមកលហេមលហាមលើថ្ពាល់ហ្នឹងហើយឃើញដូចឃើញលេងអញ្ចឹងគេលេងឡានរត់ទៅលេងឡានគេលេងកន្លែងលោតពងរត់មកលោតពងគេឈប់លោតពងហ្នឹងទៅរកកន្លែងផ្សេងនិយាយទៅចិត្តសាវ៉ាផ្លែមភ្លាមហ្នឹងហ្មងអត់ចេះទុកយូរទេមកផ្លែហ្នឹងគឺថាដោះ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 គ្រាន់តែចូលទៅមកផ្លែប្រហែល5 10នាទីហ្នឹងគឺថាហ្គេមនៅក្នុងហ្នឹងគឺគាត់លេងទាំងអស់ហ្មងមិនថាកន្លែងលោតពងកន្លែងចូលក្រុមសំណាញ់ហ្នឹងកន្លែងបាល់បោះតូចតូចហ្នឹងនិយាយទៅគឺថាសម្យុទ្ធទួងអីហ្នឹងគឺអត់មានសល់មកកន្លែងទេគឺថាសុសសាច់សុសសាច់ទៅក្នុង Kid Park ហ្នឹងហ្មងនិយាយទៅគឺអត់មានចន្លោះកន្លែងណាទេលេងគឺលេងមិនឲ្យខាតចឹងហ្មងហើយបើសិនជាថានៅក្នុងហ្នឹងណានាំទៅលេងនាំពីព្រឹកដល់ល្ងាចមកស្រួលលេងទៀតលេងលេងហៀវចឹងរត់មករទឹកលេងលេងហៀវរត់មករអីញ៉ាំនិយាយទៅលេងលេងអស់កម្លាំងមករអីញ៉ាំហ្នឹងឯងមិនមានកម្លាំងលេងបន្តទៀតបើលេងលេងឲ្យមានរបស់ពៅនៅពីក្រោយរហូតហ្នឹងហើយដូចឃើញអញ្ចឹងកូនពៅខ្ញុំនៅលើនោះអត់ចុះមកទេចូលចិត្តលក្ខណៈថាធ្វើអីមួយដែលប្រជ្រះពីគេអត់ធ្វើគេចុះមកគេសំយ៉ងជើងមកមុនអញ្ចឹងណាប៉ុន្តែកូនពៅខ្ញុំអត់ទេគឺគាត់សំយ៉ងក្បាលមកមុនហើយឃើញយ៉ាងគេសម្រុតចុះក្រោមឯងអត់សម្រុតចុះក្រោមទេគឺសម្រុតពីក្រោមឡើងទៅលើវិញនិយាយទៅគឺកូនកូនអស់ខ្ញុំនឹងគឺអញ្ចឹងលេងអត់ឲ្យដូចគេទេហ៊ានតែភ្លេចខ្លួនមួយផ្លែតឡើងទៅដល់លឿនអស់បាត់ទៀតនិយាយពីថាលឿនអូយលឿនទាំងមួយទាំងពីរហ្មងជាពិសេសគឺអូនបយហ្នឹងហ្មងកលេចភ្លេចខ្លួនតែមួយផ្លែតអត់បាននិយាយទៅតភ្នែករៀងលះតិចព្រោះដោយសារលឿនខ្លាំងតែភ្នែកអត់លះទេគឺដឹងតែបាត់កូនហ្មងហើយសាកសម័យមើលបើសិនជាយើងមានកូនស្រីបែបហ្នឹងពីរនេះហើយកូនប្រុសចឹងម្នាក់ទៀតណាគឺតានីដឹងតែត្រាស់ដឹងហើយព្រោះដោយសាររាល់ថ្ងៃហ្នឹងក៏ជួបគ្នាមួយផ្លែតមួយផ្លែតគឺថាវាយគ្នាដូចព្យុះចឹងចុះតម្រាំទៅនៅជាមួយគ្នា24ម៉ោងទៀតគឺតានីដឹងតែម៉ាក់ម៉ាក់ត្រាស់ដឹងជាប្រពុតហ្មងឃើញរបៀបលេងបងប្អូនរបៀបលេងគឺចេញមកអត់ឲ្យដូចគេទេ គឺឡើងពីក្រោមទៅលើវិញគឺអត់សម្រូតពីលើចុះមកក្រោមទេថាលេងអីក៏ដោយឲ្យតែខុសគេចឹងទៅគឺដឹងតែធីមកូនរបស់ខ្ញុំហើយ។ ហើយបន្ទាប់ពីលេងនៅខាងក្នុងហើយឥឡូវនឹងក៏មកលេងនៅកន្លែងខាងមុខទៀតតែដូចនិយាយចឹងលេងនឹងគឺអត់មានខាតទេចូលលេងតតែគ្រប់ក្លុកកលៀតគិនកោះចឹងហ្មងកន្លែងនេះគឺកន្លែងគេចុកខ្សាច់ចូលគ្រោះនិយាយទៅនៅនឹងគេមានជីសម្រាប់ឲ្យយើងពាក់តែជាដើមបងប្អូនប៉ុន្តែអត់បានពាក់ទេដោយសារទៅរាល់ដងប៉ុន្តែយើងអត់ចាប់អារម្មណ៍កន្លែងនេះគេទុកហ្នឹងគេមានទុកវាដូចកធនមួយចឹងដាក់សម្រាប់ត្រាប់តិចហ្នឹងកាលពីខ្លាចក្មេងពេលគាត់លេងទៅគឺវាខ្ទាតចូលតិចឬក៏ចូលច្រមុះអីចឹងទៅដោយសារកន្លែងគ្រាប់ខ្សាច់ហ្នឹងគឺតូចតូចមែនតែនហើយឃើញលេងនិយាយលេងសុកសុកហ្នឹងគឺចាប់ផ្ដើមចង់មានបញ្ហាជាមួយគ្នាទៀតហើយបើនិយាយពីកូនទៅទៅកែលងកែលងតែឯងដួលហើយកាត់ទៅហើយទឹកស្ពានអីតែឯងដូចកូនគេហើយកាត់ចឹង បន្ទាប់ពីលេងសុកសុករៀងអស់កម្លាំងក៏កូនបើនឹងទីទិញទៅដោះគោអញ្ចឹងទៅនៅក្នុង Kid Park គេមានលក់នំលក់ដោះគោអីនៅក្នុងនឹងអញ្ចឹងណាអញ្ចឹងបន្ទាប់ពីយើងលេងរៀងអស់កម្លាំងគេចាប់ដើមពើទៅដោះគោម្នាក់មកកញ្ចប់អញ្ចឹងទៅដើម្បីឲ្យមានកម្លាំងបន្តលេងទៅមុខទៀតអត់ទេមានគ្រប់សពគ្រប់រសជាតិនៅក្នុងនឹងវីដេអូមួយហ្នឹងហ្មងមានអាដេកបឺតទៅដោះគោនោះក៏មានអាដេកនៅតាមផ្លូវក៏មានអាយំអានាលអីនេះទៅមានសពគ្រប់បែបយ៉ាងហ្មងលោកអើយពីជីវិតអ្នកមានកូនគឺអញ្ចឹងដើរលេងគឺវាបែបហ្នឹងប៉ុន្តែបើវាអត់មានកូនគឺវាអត់សុខតែបើមានកូនគឺកូនវាកោញ៉ៃញ៉ៃចឹងទៅហើយបន្ទាប់ពីលេងខាងក្រៅហើយមិនឲ្យអស់ចិត្តមហត់លេងខាងក្នុងទៀតនិយាយទៅដូចអត់អស់ចំហាយអត់នេះចឹងណាអញ្ចឹងគឺលេងខាងក្រៅខាងក្រៅញ៉ាំខាងក្នុងចេញចូលចេញចូលនៅហ្នឹងមើលទឹកមុខសលឹងទៅស្រីស្អាតក៏ដឹងតែក្បាលខូចប៉ុណ្ណាដែរទៅប៉ុណ្ណឹងទេប៉ុន្តែឃើញស្រីស្អាតអត់បានទេម៉ែឲ្យភ្នែកគេសាហាវនិយាយពីស្រីចាស់នៅមុខវិញវាយទូសាចអស់ហើយតែបើឃើញគេស្រីក្មេងស្រីស្អាតចឹងនិយាយពីញឹមខ្ជិបដាក់គេតាមមើលមុខគេហ្មងហេហើយឥឡូវហ្នឹងគឺថាលេងហើយគឺថាម្នាក់គឺអស់ថ្មហើយថ្មនឹងសល់ប្រហែល 20% ទេហើយឥឡូវហ្នឹងគឺថាទីទិញក្រែមដើម្បីញ៉ាំពៅកម្លាំងតទៅមុខទៀតនិយាយទៅនាំមកដើរលេងហ្នឹងគឺថាចំណេញរហូតហ្មងនិយាយម៉ាក់វិញខ្ញុំបានញ៉ាំអីទេមើលតែពួកគាត់ហ្នឹងហើយជូនតែពួកគាត់ញ៉ាំអីហ្នឹងទៅបានហើយណាមួយយើងខ្លាច់ធាន់ចឹងហើយយើងមិនបាច់ញ៉ាំទេទៅឲ្យកូនញ៉ាំទៅបានហើយ អញ្ចឹងវីដេអូរបស់យើងក៏បានដល់ទីបញ្ចប់អញ្ចឹងអរគុណច្រើនសម្រាប់បងប្អូនសម្រាប់ការតាមដានទស្សនាដល់ចប់និងការ like និង subscribe ជូនពរបងប្អូនសុខភាពល្អទូទាំងរស៊ីមានបាន។ Bye bye.